សូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំសូមជូនមកនៅព័ត៌មានថ្មីមួយពាក់ព័ន្ធតែនឹងកសែតកោះសន្តិភាពគ្រប់គ្នាចេះតែឆ្ងល់ដល់ពេលអឺតមើលស្រាប់តែផ្អើលឆោឡោឡើងបាទមុននឹងជឿទៅដល់និយាយព័ត៌មាននិងបរិយាយព័ត៌មានសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីថ្មីមកយើងគំនិតចាំពេលយូរចាប់ផ្ដើមព័ត៌មានរបស់យើងបន្តទៀតរាជធានីភ្នំពេញបរិមាណសង្ស័យដឹងខ្លួនឯងមិនស្រួលខ្លួនកំពុងតែបើករថយន្តឈប់អែបគៀនខាងចិញ្ចើមផ្លូវហើយដេកបែរជាស្លាប់បាត់សង្ស័យថាខ្សោយគោហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកាលវេលាម៉ោង 10:00 និង 10:00 នាទីព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2018ស្ថិតនៅលើផ្លូវជាតិលេខ1958ភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបុរសដែលស្លាប់ឈ្មោះហានគុណផានិតអាយុ40ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុន1តាមប្រជាពលរដ្ឋបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញបុរសម្នាក់បើករថយន្តមួយគ្រឿងម៉ាក Hyundai ប្រភេទទេសចរពណ៌សពាក់ស្លាកលេខភ្នំពេញ 2AS2766ខាងលើបានបើកតាមផ្លូវជាតិលេខ1958ពីលេខទៅកើតលួដល់ចំណុចកើតហេតុខាងលើបើកអែបខាងចិញ្ចើមផ្លូវបើកកញ្ចក់សងខាងបាទបើកកញ្ចក់សងខាងបញ្ឆេះម៉ាស៊ីនរថយន្តហើយបុរសនោះដេកទ្របអោបជាប់នឹងដៃចង្កូតទាំងពីរវេលាម៉ោង 8:15 នាទីព្រឹកមកម្លេះរហូតដល់វេលាម៉ោង 10:10 នាទីទៅហើយនៅតែឃើញដេកក្នុងរថយន្តមិនព្រមដាក់មិនព្រមបើកចេញដោយងឿងឆ្ងល់ពលរដ្ឋដើរទៅអើតមើលទើបដឹងថាស្លាប់បាត់ទៅហើយក៏បានឆោឡោឡើងនឹងរាយការណ៍ប្រាប់សមត្ថកិច្ចស្របពេលដែលពលរដ្ឋនិងសមត្ថកិច្ចកំពុងតែមានការភ្ញាក់ផ្អើលស្រាប់តែលេចមុខបុរសម្នាក់អះអាងថាជារថយន្តរបស់ខ្លួនហើយបានឲ្យបរិះរងគ្រោះខាងលើបើកយកទៅលាងសម្អាតដើម្បីដឹកប្រពន្ធគាត់ទៅកម្មវិធីផ្សារអ៊ីអនដោយបរិះរងគ្រោះខាងលើបើកចេញពីផ្ទះគាត់តាំងពីវេលាម៉ោង 7:30 នាទីមកម្លេះក្រោយពីចេញពីផ្ទះបាត់រយៈពេល8:30នាទីបាទម៉ោង 8:30 នាទីព្រឹកមិនឃើញបរិះរងគ្រោះខាងលើបើករថយន្តមកវិញក៏ទូរស័ព្ទតែមិនលើគាត់ក៏បានបើករថយន្តស្វែងរកក្រែងមានបញ្ហាអ្វីហើយក៏ប្រទះឃើញរថយន្តនឹងឃើញបរិះរងគ្រោះស្លាប់ទៅវិញក្រោយពីប្រទះឃើញបរិះរងគ្រោះស្លាប់ក្នុងរថយន្តសមត្ថកិច្ចមូលដ្ឋាននិងសមត្ថកិច្ចជំនាញបានចុះទៅពិនិត្យទៅដល់កន្លែងកើតហេតុក្រន់តែសន្និដ្ឋានជំហានដំបូងថាស្លាប់ដោយសារកាំងបេះដូងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីនិងចំណេះដឹងថ្មីៗសូម Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងជម្រាបលា